យេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបញ្ចំបណ្ណាចយេពុទ្ធាអហង្វន្តាព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាអង្គឯណាដែលនឹងបានត្រាជាព្រះពុទ្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធក្នុងផតកម្ម ខ្ញុំព្រះករុណាសូម ក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះក្រុមកាលទាំងពួងគណៈទានខ្ញុំបកណាសិនបាសិកាថ្វាយបង្គំប្រជុំ3នៃបត្រៃរតដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់លើសលោកដោយសេចក្តីគោរពកោតក្រែងដល់ក្រែងលែងសិនបាសិកាថ្វាយបង្គំចំពោះលោកម្ចាស់គ្រូមេត្តាបាឡោទឹមសឿតព្រះគ្រូចៅអធិការវត្តនិក្រូតវ័នកុលតតឹងនិងបកណាគុំដែលគង់នៅក្នុងវត្តនិក្រូតវ័នកុលតតឹងទាំងមូលណានៅក្នុងថ្ងៃនេះណាថ្ងៃ9រោចខែបឋមាសាទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556នៅនៃឧបឋានសាលានាវត្តនិក្រូតវ័នកុលតតឹងនៅកុលតតឹងណាបានមកជួបជាមួយនឹងញាតិញោមនៅក្នុងវត្តដើម្បីនឹងសម្ដែងនៅពធទេសនាណាថ្ងៃនឹងនឹងចឹងក្នុងឱកាសពេលហ្នឹងបានជួបជាមួយនឹងញាតិញោមនឹងបន់ឲ្យដល់ថ្ងៃទេសណាយូរអើយយូរណា3 4ថ្ងៃ3ថ្ងៃបានទេសទៀតនឹកថាទេសនៅក្នុងវត្តចឹងទៅចង់ស្ដាប់ដែរណាចង់ស្ដាប់ថ្ងៃមិញហ្នឹងស្ដាប់ដាប់ទៅលក់ទៅណាលក់ដល់ដាប់ព្រោះកន្លែងលាហ្នឹងលក់បាត់កន្លែងលាហ្នឹងដឹងខ្លួនឡើងអញចប់ហ្នឹងបានមួយផ្លែតដែរបានមួយភាំងហ្នឹងនឹងអស់ពេលសឹងហើយឥឡូវហ្នឹងអស់ហើយអញ្ចឹងទៅក៏ឆ្លៀតណាឆ្លៀតចប់ធរស្ដាប់ធរចប់អានសភៅហ្នឹងបើមិនអានទេត្រូវត្រៀមធរដើម្បីមកសម្ដែងអញ្ចឹងតន់តែអានឲ្យបានច្រើនណាបានច្រើនទៅដើម្បីនឹងផ្ទេនៅចំណេះដឹងផ្ទេនៅវិជ្ជានៅបញ្ញាហ្នឹងចែកជូនដល់ញាតិញោមដែលខំមកអង្គុយស្ដាប់អញ្ចឹងឲ្យបាននៅបុណ្យឲ្យបាននៅកុសលដឹងត្រូវខំប្រឹងប្រែងប្រព្រឹត្តបដិបត្តិយ៉ាងណាយ៉ាងណាឲ្យផុតអំពីភព3ទៅញាតិញោមហើយមើលទៅដូចលំបាកណាស់ណាលំបាកគួរឲ្យខ្លាចនៅក្នុងភព3នេះដឹងញាតិញោមសម្លឹងមើលមើលនរណាម្នាក់ដែលមិនមានទុក្ខសម្លឹងមើលទៅញាតិញោមទៅសួរគេទៅថាអ្នកណាអ្នកឯងហ្នឹងមានទុក្ខអត់សពថ្ងៃហ្នឹងមានរឿងក្នុងជីវិតអត់សពថ្ងៃហ្នឹងនរណាក៏តែមាននរណាក៏តែមានបានហេតុអីបានអាត្មាជម្រាបទៅអញ្ចឹង ណាព្រោះអ្នកហៅទូរស័ព្ទមកហ្នឹងគឺសំដែងអំពីសេចក្តីទុក្ខណាសំដែងពីសេចក្តីទុក្ខហ្នឹងយើងមើលទៅគាត់មានទ្រព្យសម្បត្តិមានមុខរបរឬក៏ថាមើលទៅស្អាតបាតសមរម្យខាងក្រៅដូចជាគ្មានទុក្ខសោះចេះតែគិតទៅគេល្អណាស់ណគិតចឹងណាគិតថាគេល្អណាស់មានប្រាក់មានមុខរបរហើយអាចធ្វើបុណ្យដឹងគុណឪពុកម្ដាយដឹងគុណឪពុកម្ដាយចិញ្ចឹមឪពុកម្ដាយដឹងមើលទៅគួរឲ្យជ្រះថ្លាដូចជាគេនឹងគ្មានទុក្ខអីសោះដឹងដល់តែដឹងយូរទៅបានដឹងថាអើណអ្នកណាក៏កើតទុក្ខថាមកគិតមើលទៅរនអ្នកណាម្នាក់ដែលថាមិនមានទុក្ខហ្នឹងក្រមិនបានទេញាតិញោមជួយរកឲ្យអាត្មាផងអ្នកណាម្នាក់ដែលអត់មានទុក្ខគិតទៅគួរឲ្យធុញទ្រាន់ណាញាតិញោមធុញទ្រាន់នឹងជីវិតនឹងសត្វលោកនឹងមានសេចក្តីទុក្ខព្រោះតែការកើតឃើញក្មេងនៅចេះវាចេះរត់ចេះដើរអញ្ចឹងអត់ទាន់ចេះគិតអត់ទាន់ដឹងរឿងអញ្ចឹងមើលទៅដូចជាមួយយ៉ាងប៉ុន្តែនឹកគិតទៅថាតិចទៀតទៅនឹងទុកទៀតហើយទុកលំបាកលំបិនគិតគូសពគ្រប់ប្រការក្នុងជីវិតរបស់ក្មេងហ្នឹងតិចទៀតនឹងទុកអញ្ចឹងបានព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការកើតហ្នឹងគឺជាទុក្ខការកើតហ្នឹងគឺជាទុក្ខញាតិញោមរៀនសម្លឹងមើលតិចតិចទៅឧបនិស្ស័យនឹងចម្រើនឧបនិស្ស័យនឹងចម្រើនតិចម្ដងតិចម្ដងណាឲ្យខ្លាចទុក្ខខ្លាចទុក្ខទុក្ខព្រោះការចិញ្ចឹមជីវិតហ្នឹងគឺលំបាកក្រៃលែងណាលំបាកដើម្បីចិញ្ចឹមជីវិតហ្នឹងត្រូវទៅធ្វើបាបទៅត្រូវទៅសម្លាប់គេទៅលួចទ្រព្យគេទៅប្រព្រឹត្តខុសក្នុងកាមទាំងឡាយទៅពោលពាក្យកុហកទៅដើម្បីតែរឿងជីវិតនឹងឯងដើម្បីតែរឿងជីវិតបានថាជីវិតនឹងធ្វើបាបសត្វលោកក្រៃលែងណាធ្វើបាបណាស់ដឹងរឿងអីដែលយើងត្រូវទៅប្រឹងប្រែងទំនុកបំរុងដែលតណ្ហាសេចក្តីត្រូវការនឹងតែមួយយ៉ាងទេត្រូវឲ្យបានឃើញទុក្ខដែលកើតមកអំពីការកើតកើតមកអំពីការកើតអ្នកក្រលំបាកលំបិនហ្នឹងរឿងទុក្ខមួយយ៉ាងទៅអ្នកមានក៏ទុក្ខមួយយ៉ាងទៅអ្នកដែលមិនមានមិនក្រហ្នឹងក៏ទុក្ខមួយយ៉ាងទៅហ្នឹងឲ្យថាអត់មានទុក្ខអត់មានហើយដល់ទៅបែរមកនៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធវិញមានសេចក្តីសុខណាស់មានសេចក្តីសុខត្រង់តែថាលះបង់នៅគ្រឿងកង្វល់លះបង់នៅភាពទុក្ខលំបាកដោយការមិនប្រកាន់ដោយការមិនប្រកាន់ប្រព្រឹត្តបដិបត្តិដើម្បីរើខ្លួនឲ្យផុតអំពីសេចក្តីទុក្ខហ្នឹងសេចក្តីទុក្ខដូចជាយើងត្រូវធ្វើដំណើរឆ្លងផុតអំពីភព3ហ្នឹងដោយក្បូនគឺកុសលដោយត្បូងគឺកុសលដោយក្បូនគឺកុសលប្រឹងប្រែងធ្វើបុណ្យផ្សេងផ្សេងហ្នឹងដើម្បីបានឆ្លងផុតអំពីត្រើយខាងអាយនេះមានចោលផងមានអសេរពឹសផងហើយត្រូវភ្លើងឆេះគ្រោះទូរភឹកកើតរោគអាសន្នរោគសម្លាប់គ្នាទៅវិញទៅមកច្បោកច្បល់ណាស់នៅក្នុងភព3ហ្នឹងឥឡូវយើងប្រឹងប្រែងចម្រើនទៅដោយបុណ្យកុសលឲ្យបានឆ្លងផុតអំពីភពដ៏រញ៉េរញ៉ៃនេះ ភពដ៏រញ៉េរញ៉ៃព្រោះអាស្រ័យនឹងបញ្ញខណ្ឌព្រោះអាស្រ័យនឹងការហួងហែងនឹងដឹងបញ្ញខណ្ឌគឺជាសត្រូវទេតាបញ្ញខណ្ឌហ្នឹងគឺជាមាគឺជាបិសាចដែលធ្វើឲ្យសត្វលោកនឹងមានទុក្ខប៉ុន្តែសត្វលោកអត់បានឃើញអត់បានឃើញអំពីទុក្ខដែលកើតមកអំពីការមានបញ្ញខណ្ឌដឹងតែថាមានបញ្ញខណ្ឌទៅខ្ញុំមានសុខខ្ញុំប្រឹងប្រែងដើម្បីចិញ្ចឹមបញ្ញខណ្ឌហ្នឹងនឹងប៉ុន្តែទុក្ខរាប់រយចម្ពោះនឹងមានគេប្រាប់កើតទុក្ខខ្ញុំកណាលោកតាមានទុក្ខណាស់ហ្នឹងទេមកណាលោកតាខ្ញុំកណាមានទុក្ខមានទុក្ខណាមានទុក្ខអីទៅញោមប្រាប់បានអត់ច្រើនណាស់លោកតារាប់រយចម្ពោះណារាប់រយចម្ពោះនឹងអាហ្នឹងទុក្ខហ្នឹងណាដឹងញាតិញោមចេះតែប្រាប់រឿងទុក្ខហ្នឹងម្នាក់តិចម្នាក់តិចមកអាត្មាខ្លាចមែនតែនហ្នឹងខ្លាចនឹងដឹងថាខ្លាចដល់ប៉ុណ្ណាទេប៉ុន្តែឥឡូវហ្នឹងជួបច្រើនណាស់អ្នកមានទុក្ខហ្នឹងប្រាប់លោកតាណាឲ្យលោកតាជួយដោះស្រាយទុក្ខផងណាទុក្ខលំបាកណាស់ស្ទើរតែចង់ស្លាប់ណាចង់ស្លាប់អាហ្នឹងរឿងអីព្រោះតែមកអំពីមានបញ្ញខណ្ឌហ្នឹងព្រោះតែការចាប់ប្រកាន់យកមកជារបស់អញបានថានឹកនឹកទៅដូចចង់គ្រាន់បើជាងគេហ្នឹងដែលយើងមិនទាន់លំបាកដូចគេណាហ្នឹងហើយញាតិញោមក៏បានឆ្លងហើយណាមិនដឹងថាពីក្មេងហ្នឹងទុកបណ្ណាណាញាតិញោមទុកអ្មេចទៅពីក្មេងទុកព្រោះការចិញ្ចឹមកូនអ្នកខ្លះទូលកជើហើយហ្នឹងដៃយួរស្បោងទៀតលក់នំប៉័ងណាលក់នំប៉័ងហើយអ្នកខ្លះទៅហ្នឹងណាប្តីខ្វាក់ភ្នែកមិនខ្វាក់ទេពិការណាប្រពន្ធហ្នឹងដឹកដៃប្តីទៅចាស់ចាស់ហើយតាយាយណាឃើញគាត់ដើរតាមផ្លូវទៅឈប់ជូនលុយគាត់ទៅណាណិតគាត់ណាឃើញអ្នកក្រីក្រហ្នឹងចង់ទៅឲ្យណាចង់ទៅឲ្យកមាកំព្រាហ្នឹងក៏ជួយកមាកំព្រាទៅហ្នឹងឲ្យក្មេងរៀនឃើញក្រីក្រលំបាកលំបិនអត់មានអីដើម្បីនឹងរៀនអញ្ចឹងក៏ឲ្យរៀនទៅបងថ្លៃសាលាឲ្យក្មេងក្មេងក្រីក្រដល់តែបានមួយបានពីរមកឯងច្រើនណាលោកតាឲ្យសុំម្នាក់ទៀតមកណាខ្ញុំកណាអត់ណាជូនទៀតទៅណាឥឡូវហ្នឹងច្រើនទៅច្រើនទៅណាជួយក្មេងក្រីក្រហើយនៅក្មេងមណ្ឌលកុមារកំព្រាហ្នឹងចង់ទៅរកកៅអៅ2 3បាវយកទៅឲ្យណាមានសភៅមានអីអាណិតអាណិតណាសត្វដែលមានទុក្ខហ្នឹងមានទុក្ខអញ្ចឹងបានគេថាលោកតាសបោបុណ្យណាណាសូមចែកបុណ្យពីលោកតាផងនឹងបុណ្យគ្រប់យ៉ាងទាំងអស់នឹងហ្នឹងហើយហ្នឹងគឺជារឿងទុក្ខណារឿងទុក្ខហ្នឹងពេលខ្លះហ្នឹងក៏កើតមកជាមនុស្សមានសេចក្តីសុខទៅពេលខ្លះហ្នឹងក៏លំបាកលំបិនទៅសពគ្រប់យើងហ្នឹងសុទ្ធតែធ្លាប់កើតទាំងអស់ហ្នឹងអ្នកមានក៏ធ្លាប់កើតអ្នកក្រលំបាកសុំទានគេក៏ធ្លាប់រហូតដល់ទៅធ្លាក់ក្នុងនរកទៅទៀតមិនមែនតែប៉ុណ្ណឹងទេពេលទៅជាទេវតាក៏ធ្លាប់ជាសកទេវរាជជាមនុស្សប្រុសជាមនុស្សស្រីធ្លាប់តែទាំងអស់ហ្នឹងញាតិញោមសុទ្ធតែធ្លាប់កើតជាប្រុសដែរតែណាមិនមែនថាមិនធ្លាប់ទេធ្លាប់កើតជាប្រុសប៉ុន្តែមិនដឹងជាយ៉ាងម៉េចមកស្រីអស់ចឹងទៅហ្នឹងអាត្មាអត់ទៅទេណាហ្នឹងនឹងនៅនឹងរឿងហ្នឹងរឿងសង្សារវដ្តហ្នឹងវាច្បុកច្បល់អញ្ចឹងណាមានផងក្រផងពិការផងសពគ្រប់ប្រការទាំងអស់ ដូចជានៅក្នុងសម័យពុទ្ធកាលសម័យពុទ្ធកាលក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលវ័នវត្តវេលវ័នកលន្តកនិវាបស្ថានចិត្តក្រុងរាជក្រឹសហ្នឹងនៅក្នុងវត្តហ្នឹងព្រះអង្គប្ររពចំពោះសពពុទ្ធកថេសពពុទ្ធកថេដែលកើតខ្លងណាកើតខ្លងណាកើតខ្លងហ្នឹងមកអំពីជាតិមុនគាត់ឃើញព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធឃើញព្រះបច្ចេកពុទ្ធពនាមតរកសិក្ខីតតករសិក្ខីណាតករសិក្ខីព្រះបច្ចេកពុទ្ធហ្នឹងឃើញទៅស្អប់លោកស្អប់លោកខាក់ស្ដោះដាក់លោកហ្នឹងហេតុតែចិត្តមិនជ្រះថ្លាណានឹងបានមកលាក់នៅក្នុងអវជ័យមហានរកបាក់លំបិនមកមកកើតជាមនុស្សខ្លងទៅទៀតខ្លងណាពេលមួយហ្នឹងទៅស្ដាប់ធម៌ជាមួយនឹងបរិស័ទទាំងឡាយដាប់ទៅដាប់ទៅនៅក្រោយគេទេមិនហ៊ានទៅមុខទេនៅខាងក្រោយហ្នឹងចឹងទៅក៏បានដាប់ធម៌យល់សម្រាប់សោតាបតិផលហ្នឹងរឿងឧបនិស្ស័យមានណាដាប់ទៅបានសម្រេចមគ្គផលនឹងដល់ទៅបានទៅមហាជនហ្នឹងគឺច្រើនអ៊ូអែចង់ទៅប្រាប់ព្រះអង្គប្រាប់ព្រះអង្គថាខ្ញុំព្រះអង្គបានសម្រេចមគ្គផលគុណពិសេសអីចឹងទៅចង់ទៅប្រាប់បានទៅព្រោះមហាជនច្រើនពេកព្រះអង្គយាងទៅក៏ត្រឡប់ទៅវិញចេញផុតមកបានបន្តិចស្រាប់តែក្នុងការនោះប្រអិនប្រអិនជ្រាបដឹងអញ្ចឹងក៏ចង់ទៅសាកល្បងមើលណាសាកល្បងមើលតើសពពុទ្ធកុថិហ្នឹងយ៉ាងណាសទ្ធារបស់គាត់ហ្នឹងណាសទ្ធារបស់គាត់ហ្នឹងយ៉ាងណានិមិត្តជាប្រអិនតាឈរនៅលើឯកដកអាកាសប្រាប់ថាណែសពពុទ្ធកុថិអ្នកជាបុគ្គលក្រីក្រលំបាកគ្មានទីពឹងណាក្រីក្រហើយលំបាកទីតក្រហើយគ្មានទីពឹងទៅទៀតប្រសិនបើអ្នកពោលថាព្រះពុទ្ធមិនមានព្រះធម៌មិនមានព្រះសង្ឃមិនមាននឹងហើយព្រះពុទ្ធមិនមែនជារបស់យើងព្រះធម៌មិនមែនជារបស់យើងព្រះសង្ឃមិនមែនជារបស់យើងព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងកុំជាទីពឹងរបស់យើងឡើយប្រសិនបើអ្នកថាយ៉ាងនេះទ្រព្យសម្បត្តិប្រមាណមិនបានយើងនឹងឲ្យដល់អ្នកថាទៅអញ្ចឹងហើយញាតិញោមគិតមើលអរិយបុគ្គលញាប់ញ័រអត់រឿងទ្រព្យសម្បត្តិហ្នឹងហ្នឹងសួរសួរតើអ្នកជានរណាសួរអញ្ចឹងជើងជាប្រអិនសកទេវរាជថាឲ្យស្ដីឲ្យណែបុគ្គលអន្តពាលអ្នកមិនគួរនឹងនិយាយពាក្យនឹងចំពោះយើងទេអ្នកថាខ្ញុំជាមនុស្សក្រយ៉ាងម៉េចអ្នកថាខ្ញុំជាមនុស្សលំបាកយ៉ាងម៉េចអ្នកថាខ្ញុំជាមនុស្សគ្មានទីពឹងយ៉ាងម៉េចខ្ញុំណាមានទ្រព្យសម្បត្តិជាអរិយទ្រព្យទ្រព្យគឺសទ្ធាទ្រព្យគឺសិលទ្រព្យគឺហិរិទ្រព្យគឺអោតបៈទ្រព្យគឺសុត្តៈទ្រព្យគឺចាកៈទ្រព្យគឺបញ្ញាដែលយើងមានហើយយើងមាននៅព្រះសម្មាសម្ពុទ្ធពធប្រសង្ឃជាទីពឹងមិនក៏ថាអ្នកថាខ្ញុំនឹងមិនមានទីពឹងថាខ្ញុំនឹងជាមនុស្សក្រតាមពិតខ្ញុំមានអរិយទ្រព្យទាំង7ប្រការហ្នឹងសពពុទ្ធកុថិក្លាហានអញ្ចឹងរឿងហ្នឹងមិនមែនធ្វើរឿងក្លាហានហ្នឹងបានងាយងាយទេតែនេះគឺជារឿងអរិយមគ្គដែលចូលទៅកំចាត់បងនៅភាពញាប់ញ័រ ណាញាប់ញ័រព្រោះថាត្រូវបានទ្រព្យត្រូវបានទ្រព្យសម្បត្តិបណ្ណាបណ្ណាអត់ញាប់ញ័រព្រោះមានភាពទីពឹងមានភាពកក់ក្ដៅគឺអរិយមគ្គថ្នាក់សោតាបណ្ណបុគ្គលក្រៃលែងណាស់តថព្យាឯករិចេនៈសកសកបនេនវាសព្វលោកាធិបច្ចេនៈសោតាបតិផលាំងវរាំងឯករាជ្យលើផែនដីទៅកាន់ទេវលោកជាអិសរៈសោតាបត្តផលប្រសើរជាងក្រៃលែងជាងបានសម្បត្តិទេវលោកទៅទៀតនឹងសោតាបត្តផលណាហើយយកទ្រព្យសម្បត្តិអីមកបង្ហាញសុពពុទ្ធកុដ្ឋិដែលជាព្រះអរិយបុគ្គលនឹងទៅរួចទេអត់ទេរឿងនេះរឿងអរិយមគ្គដែលបានកើតឡើងហើយចំពោះសុពពុទ្ធកុដ្ឋិមមតំអត់មានកម្រិតញាប់ញ័រក្នុងព្រះពុទ្ធពធប្រសង្ឃឡើយហ្នឹងហ្នឹងប្រអិនដឹងថាมันអាចដើម្បីនឹងណែនាំនៅសុពពុទ្ធកុដ្ឋិនឹងបានក៏បាត់ពីនឹងទៅវត្តចេតពុនក្រាបទូលព្រះអង្គបបិទ្ធព្រះអង្គដ៏ចម្រើនដែលខ្ញុំព្រះអង្គបានទៅសាកល្បងមើលចំពោះសុពពុទ្ធកុដ្ឋិសុពពុទ្ធកុដ្ឋិនឹងរៀបរាប់សពគ្រប់ប្រការទាំងអស់បានព្រះអង្គថាអំបាលសំបីតែយ៉ាងដូចជាមហាបពិតមហារាជច្រើនជាងនឹងក៏មិនអាចដើម្បីនឹងញ៉ាំងនៅសទ្ធារបស់សុពពុទ្ធកុដ្ឋិនឹងឲ្យឃ្លាតចាកអំពីប្រតនត្រ័យបានឡើយគេថាអញ្ចឹងណាក្រោយមកសុពពុទ្ធកុដ្ឋិនឹងទៅជួបព្រះអង្គថ្វាយបង្គំព្រះអង្គរៀបរាប់ដល់ខ្លួននឹងយ៉ាងណាយ៉ាងណាបានសម្រេចមគ្គផលទៅនឹងព្រះអង្គក៏ទទួលរយៈណារយៈចំពោះសុពពុទ្ធកុដ្ឋិនឹងចាប់រួចស្រួលបួលហើយក៏ថ្វាយបង្គំព្រះអង្គលាចេញទៅធ្វើបតិសិនចេញទៅក្នុងការនោះណាក្នុងការនោះគោដែលទៅនឹងកូនថ្មីថ្មីយក្ខិនីនឹងចូលជុលស្លាប់ទៅណាជុលស្លាប់ណាស្លាប់បាត់ទៅហ្នឹងហើយស្លាប់តាំងពីពាហយៈហ្នឹងក៏ស្លាប់ដោយសារគោជុលបកសាតិហ្នឹងក៏ស្លាប់ដោយគោជុលដែរហើយចៅឈ្មោះតាមបទាតកៈហ្នឹងក៏ស្លាប់ដោយសារគោជុលហ្នឹងដែរយក្ខិនីហ្នឹងបៀតបៀនពីមុនហ្នឹងអ្នកទាំង4អ្នកហ្នឹងបើដឹងនាំនាងស្ត្រីបេសាចាទៅអភិរមភិរមជាមួយនឹងគេហើយល្ងាចឡើងសម្លាប់គេចោលទៀតសម្លាប់យកទ្រព្យសម្បត្តិ1000កហបណៈនិងគ្រឿងអលង្ការរបស់ស្ត្រីបេសាហ្នឹងនាងនឹងដឹងចឹងចងគំនុំជាតិណាណាទៅយើងនឹងសម្លាប់អ្នកឯងវិញសូមឲ្យបានតែកើតជាយក្ខិនីដើម្បីសម្លាប់អ្នកឯងវិញណាស្លាប់ទៅត្រូវស្លាប់ដោយសារតែនាងនឹងសម្លាប់វិញ100ជាតិម្នាក់ក្នុងម្នាក់ហ្នឹង100ដងហើយហ្នឹងរឿងបាបកម្មណានឹងប៉ុន្តែឥឡូវហ្នឹងសុពពុទ្ធកុដ្ឋិណោឋានតាវតឹងឯណោណាមានសេចក្តីសុខណាស់ណាមានសេចក្តីសុខក្រៃលែងនឹងភិក្ខុទាំងឡាយសន្ទនាគ្នាណាអំពីរឿងកិរិយារបស់សុពពុទ្ធកុដ្ឋិនឹងស៊ូទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនគតិរបស់សុពពុទ្ធកុដ្ឋិនោះដូចម្ដេចទៅព្រះអង្គណាហើយព្រោះហេតុអ្វីទើបសុពពុទ្ធកុដ្ឋិនឹងដល់នៅភាពជាមនុស្សមានរោគខ្លងអញ្ចឹងបានព្រះអង្គទ្រង់ព្យាករនៅភាវៈនៃសុពពុទ្ធកុដ្ឋិដែលបានសម្រេចសោតាបតិផលហើយហើយកើតនៅក្នុងឋានតាវតឹងហើយដែលខ្លួនឯងខ្លងនឹងដោយសារតែខៈស្ដោះចំពោះព្រះបច្ចេកពុទ្ធនឹងហើយទៅធ្លាក់នៅក្នុងនរកអស់កាលដែលយូរណាហើយមានរោគខ្លងនឹងដោយផលវិបាកដែលសេះអំពីវិជាតិមុនមកនឹងបានព្រះអង្គទ្រង់សម្ដែងនៅប្រគាថាចរន្តពាលាតុងមេធាអមតេនេវអត្តនា ករោន្តាបាបកាំងកម្មੰយ៉ាងហោតិកដកបលាំងដឹងព្រះអង្គសំដែងនៅពគាថាចរន្តពាលាតុងមេធាណាបុគ្គលពាលមិនមានប្រាជ្ញាអមតេនេវអត្តនាមានខ្លួនឯងដូចជាសត្រូវអញ្ចឹងណាមានខ្លួនឯងបុគ្គលពាលណាមានខ្លួនឯងដូចជាសត្រូវណាករោន្តាបាបកាំងកម្មੰកម្មដ៏លាមកណាតែងធ្វើនៅកម្មដ៏លាមកករោន្តាបាបកាំងកម្មੰយ៉ាងហោតិកដកផលាំងដែលជាអំពើមានផលដ៏ក្តៅក្រហាយណាជាអំពើដែលមានផលដ៏ក្តៅក្រហាយយើងមើលអ្នកដែលអត់មានបញ្ញាអត់មានការចេះដឹងនៅក្នុងរឿងការមានសទ្ធាជឿគុណបរតនត្រ័យធ្វើបាបងាយងាយណាមានខ្លួនឯងនឹងជាសត្រូវធ្វើបាបខ្លួនឯងណាលំបាកលំបិននៅក្នុងសង្សារវដ្តហ្នឹងព្រោះតែខ្លួនឯងហ្នឹងជាមនុស្សអវិជ្ជាធ្វើបាបទៅទីបំផុតធ្លាក់នរកកើតមកជាមនុស្សធ្វើបាបទៀតធ្លាក់នរកទៀតនឹងរឿងអ្នកដែលមានខ្លួនឯងជាសត្រូវណាយើងមិនចាំបាច់ទៅរកសត្រូវឯណាឲ្យក្រៃលែងទេសត្រូវនៅខាងក្រៅយើងអាចជៀសបានអាចគេចបានប៉ុន្តែការដែលមាននៅអវិជ្ជានេះមិនមានបញ្ញាមិនមានស្មារតីនៅជាមួយនឹងសត្រូវនៅជាមួយនឹងសត្រូវធ្វើបាបក៏ព្រោះដែលប្រកបគុណសត្រូវនឹងហើយទីបំផុតទៅអ្នកដែលរងទុក្ខនឹងគឺខ្លួនឯងព្រោះអីព្រោះតែមិនមាននៅបញ្ញាណាជាបុគ្គលពាលមិនមានបញ្ញាមានខ្លួនឯងជាសត្រូវតែងធ្វើនៅអំពើដ៏លាមកដែលមានផលដ៏ក្តៅក្រហាយនឹងព្រះអង្គសម្ដែងនៅពគាថានឹងទៅមហាជនទាំងឡាយជាច្រើនអ្នកណាបានសម្រេចមគ្គផលទៅហ្នឹងផលដែលព្រះអង្គសម្ដែងទៅញាតិញោមគិតមើលគេស្ដាប់តែប៉ុណ្ណឹងបានសោតតាអស់ហើយចុះយើងហ្នឹងក៏យ៉ាប់ម៉ែណាអត់តន់បែកធ្លាយនៅបញ្ញានឹងហ្នឹងមកអំពីបារមីហ្នឹងមិនទាន់ចាស់ខ្លាមិនទាន់ចាស់ខ្លាហ្នឹងនេះគឺគ្រប់ពគាថាដែលព្រះអង្គសម្ដែងទៅគឺអ្នកដែលស្ដាប់ទៅហ្នឹងគឺអត់ឃើញសត្វដូចជាបុគ្គលពាលហ្នឹងឲ្យសន្មត់ទៅទេតើមានខ្លួនឯងជាសត្រូវធ្វើទៅអំពើបាបមានផលជាទុក្ខហ្នឹងគឺយល់ទៅថាអំពើបាបហ្នឹងនាំផលជាទុក្ខមិនមែនសត្វហ្នឹងនាំផលជាទុក្ខទេហ្នឹងអំពើបាបផលរបស់បាបគឺឲ្យផលមកជាទុក្ខអំពើរបស់បាបហ្នឹងឲ្យផលជាទុក្ខហើយអំពើរបស់បុណ្យហ្នឹងឲ្យផលជាសុខឃើញថាអត់មានអ្នកណាចេះធ្វើសុខអត់មានអ្នកណាចេះធ្វើទុក្ខគឺជាផលរបស់កម្មនឹងដែលសាវកទាំងឡាយស្ដាប់ហើយហ្នឹងបានទម្លុះមគ្គផលហ្នឹងនឹងចឹងណារឿងសពពុទ្ធកុដ្ឋិហ្នឹងចប់ប៉ុណ្ណឹងណាចប់ហើយចប់មួយរឿងថ្ងៃហ្នឹងបានមួយរឿងហើយនឹងញាតិញោមស្ដាប់ទៅចម្រើនទៅដោយបញ្ញាចម្រើនទៅដោយការចេះដឹងតិចម្ដងតិចម្ដងសំតិចតិចតិចចឹងទៅណាពេលណាមួយឧបនិស្ស័យបុណ្យបារមីមកគ្រប់គ្រាន់បានឃើញធម៌របស់ព្រះអង្គណាឥឡូវហ្នឹងថាមិនបានឃើញទេចាំទៅជួបព្រះអង្គទៀតជួបព្រះអង្គផ្ទាល់ស្ដាប់ធម៌ព្រះអង្គសំពីឥឡូវហ្នឹងទៅសំពីឥឡូវហ្នឹងតិចម្ដងតិចម្ដងទៅពេលណាមួយបុណ្យបារមីចាស់ខ្លាណាបុណ្យបារមីចាស់ខ្លាហ្នឹងហើយដែលយើងសពថ្ងៃប្រឹងប្រែងហ្នឹងគឺបន្ទុំនៅបារមីបន្ទុំនៅបារមីហ្នឹងហ្នឹងហើយឥឡូវហ្នឹងមករឿងមួយទៀតជាប់គ្នាហ្នឹងរឿងអ្នកស្រែណាចូលដល់អ្នកស្រែទៀតហើយញាតិញោមមើលខែហ្នឹងភ្លៀងណាភ្លៀងទឹមដាច់តំណក់ភ្លៀងមិនដឹងថាលិចសណាបលិចស្ទូងអីយ៉ាងម៉េចទៅទេណាយើងដឹងហើយណាពេលអ្នកភ្នំពេញហ្នឹងក៏លំបាកភ្លៀងម្ដងម្ដងលិចតូបលិចអី បាក់រកទទួលទាននឹងលក់មិនសូវដាច់ភ្លៀងពេកអញ្ចឹងគេទៅទិញម្ដងម្ដងគេទិញទុកយូរយូរឯងទៅលក់រាល់ថ្ងៃហ្នឹងឥឡូវមកអ្នកស្រែហ្នឹងក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តចេតពុននៅក្នុងវត្តចេតពុនប្រពចំពោះអ្នកស្រែម្នាក់ដែលព្រោះអំណាចនៃលោភៈណាអំណាចនៃលោភៈហ្នឹងធ្វើឲ្យអ្នកស្រែហ្នឹងប៊ិះតែនឹងស្លាប់ណាអ្នកស្រែហ្នឹងណាព្រោះលោភៈហ្នឹងធ្វើឲ្យអ្នកស្រែហ្នឹងមិនបានពិចារណាក្នុងការនោះមានអ្នកស្រែហ្នឹងគាត់ទៅភ្ជួរស្រែនៅនឹងក្បែរក្រុងសាវត្ថីហ្នឹងភ្ជួរស្រែទៅងើបប្រយប់ទៅណាប្រយប់ទៅភ្ជួរស្រែណាហ្នឹងអញ្ចឹងទៅក្នុងការនោះមានចោរមួយក្រុមចោរហ្នឹងគេចូលតាមលូចូលតាមលូគេជីកជីករូងជីករូងក្នុងដីហ្នឹងគេចូលទៅលួចយកនៅទ្រព្យសម្បត្តិរបស់អ្នកស្រុករបស់អ្នកក្រុងហ្នឹងហើយគេលួចបានហើយមានចោរម្នាក់នោះគេក្បត់គេទុក1000កហបណៈលក្ខក្នុងថ្នាក់សម្ពុតទៅហើយគេចែកគ្នាចែកហើយបានទៅចែកផ្លូវគ្នាចែកទៅអាអ្នកលាក់ទ្រព្យហ្នឹងវាជ្រុះជ្រុះទ្រព្យហ្នឹងនៅនឹងក្បែរក្បែរបរោះដែលកំពុងភ្ជួរស្រែហ្នឹងកំពុងភ្ជួរស្រែចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមើលមើលនៅឧបនិស្ស័យឃើញដឹងមកច្បាស់ចាស់ដឹងរឿងនេះយ៉ាងនេះយ៉ាងនេះព្រះអង្គដឹងទាំងអស់ព្រឹកឡើងយាងទៅជាមួយនឹងព្រះអានន្ទជួបព្រះអានន្ទហៅព្រះអានន្ទទៅណាព្រះអានន្ទក៏ទៅធ្វើដំណើរតាមភ្លឺស្រែទៅទៅដល់ព្រិលព្រិលភ្លឺមិនច្បាស់ប្របានភ្លឺទៅណាពេលភ្លឺហើយណាភ្លឺទៅព្រះអង្គឈរប្រាប់ទៅព្រះអានន្ទមនាអានន្ទអ្នកឃើញអាសេរពឹសទេអានន្ទឆ្លើយបើពិតព្រះអង្គដល់ចម្រាងខ្ញុំព្រះអង្គឃើញអាសេរពឹសកាចចឹងហើយក៏យាងទៅបាត់ទៅអ្នកជួស្រែហ្នឹងឆ្ងល់ប្រហែលជាមានអាសេរពឹសហើយក៏កាន់ដំបងមួយទៅដើម្បីទៅថាបើជួបអាសេរពឹសនឹងវាយសម្រាប់អាសេរពឹសហ្នឹងទៅឃើញបង្វិចទ្របហ្នឹងគាត់ថាអព្រះសម្មាសម្ពុទ្ធសម្គាល់ថាទ្រព្យសម្បត្តិហ្នឹងជាអាសេរពឹសទេតាខ្លួនឯងវាអត់មានបញ្ញាក៏រើសយកទុកទៅរើសយកទៅទុកភ្លឺច្បាស់ឡើងម្ចាស់ផ្ទះគេបាត់ទ្រព្យដើររោទៅដើរតាមស្នាមជើងដើរទៅដើរទៅឃើញអ្នកជួស្រែហ្នឹងទៅយកបំពេញទ្រព្យពីនេះទៅហើយដើរយកទៅកប់កន្លែងនេះទៅកាយទៅឃើញទ្រព្យមែនចាប់អ្នកស្រែហ្នឹងវាយទៅចាប់វាយយកទៅថ្វាយព្រះរាជាព្រះរាជាដឹងថាអើចោលហើយយកទៅសម្លាប់វាទៅហ្នឹងហ្នឹងសេរពឹសខំសេរពឹសខំហើយពេលហ្នឹងហ្នឹងវាមានទុកអញ្ចឹងណាមានទុកអញ្ចឹងបានបាយបដើទៅតាមក្រុងនឹងចងកពត់ដៃមកក្រោយមកវាយអញ្ចឹងទៅហើយអត់មានស្រែកអីទេនិយាយតាមផ្លូវនឹងមនាលអានន្ទអ្នកឃើញអាសេរពឹសទេបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គឃើញអាសេរពឹសកាចថាតែអញ្ចឹងវាយទៀតវាយនៅថាមនាលអានន្ទអ្នកឃើញអាសេរពឹសទេបបិទ្ធព្រះអង្គខ្ញុំព្រះអង្គឃើញអាសេរពឹសកាចថាអញ្ចឹងពួកបច្ចឃាតនឹងសួរអ្នកឯងថាយកពាក្យព្រះសាស្តានិងព្រះអានន្ទមកអ្នកឯងសំអាងអីយ៉ាងហ្នឹងមានរឿងអីអ្នកជួស្រែហ្នឹងថានាំខ្ញុំទៅជួបព្រះរាជាទៅបានខ្ញុំប្រាប់ណានាំទៅជួបព្រះរាជាព្រះរាជាសួរទៅរឿងនឹងពិតមែនណាថាពិតមែនរៀបរាប់សពគ្រប់ប្រការសពគ្រប់ទាំងអស់ប្រាប់ព្រះរាជាព្រះ ព្រះជាគិតថាយើងលើកលែងបានទេឥឡូវទៅជួបព្រះសម្មាសម្ពុទ្ធសិនជួបព្រះសម្មាសម្ពុទ្ធទៅជួបព្រះអង្គសួរបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គមានបានយាងពីព្រឹកមិញហ្នឹងទៅទៅវាលស្រែកន្លែងគេភ្ជួរស្រែទេព្រះអង្គថាតថាគតបានទៅហើយព្រះអង្គមានបានឃើញឃើញបង្វិចទ្របទេថាតថាគតបានឃើញហើយព្រះអង្គមានបាននិយាយថាមនាលអនន្តតថាគតមនាលអនន្តអ្នកឃើញអសិរពឹសទេហើយព្រះអនន្តមានបានឆ្លើយថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គឃើញអសិរពឹសកាចយ៉ាងនឹងដែរទេព្រះអង្គថាពិតមែនហើយពិតមែនហើយនឹងបានព្រះជាថាអ្នកឯងសំណាងណាស់ដែលបានព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកុំអីហ្នឹងមិនមានជីវិតដើម្បីនឹងរស់ដល់ឥឡូវទេណាបានព្រះអង្គថាព្រះអង្គទ្រង់ស្ដាប់នៅព្រះជាមានតម្រាស់ចឹងហើយក៏ត្រាស់ថាថ្វាយពពមហាបពិតតថាគតពោលពាក្យប្រមាណប៉ុណ្ណេះទៅហើយហើយទៅសេចក្តីក្តៅក្រហាយក្នុងការជាខាងក្រោយរមែងមានព្រោះធ្វើនៅកម្មណាកម្មនោះបុគ្គលដែលជាបណ្ឌិតមកកប់បីធ្វើទេណាព្រះអង្គសម្ដែងបានព្រះអង្គសម្ដែងប្រគាថាអ្នកតាំងកម្មੰកតាំងសាធុយ៉ាងកត្វាអនុតបតិយសៈអសុមុខោរោទាំងវិបាកាំងបដិសេវតិទាំងអ្នកតាំងកម្មੰកតាំងសាធុបុគ្គលធ្វើនៅកម្មណាហើយរមែងក្តៅក្រហាយយ៉ាងកត្វាអនុតបតិមានមុខជោគដោយទឹកភ្នែកស្រែកយំយសៈអសុមុខោរោទាំងណាមានការស្រែកយំណាវិបាកាំងបដិសេវតិណាទទួលនៅផលកម្មណាដែលគេធ្វើហើយនោះឈ្មោះថាជាកម្មមិនល្អឡើយបានន័យថាបុគ្គលណាដែលធ្វើនៅកម្មណាហើយរមែងក្តៅក្រហាយរមែងស្រែកយំណាកម្មនោះបុគ្គលមិនគួរធ្វើទេណាមិនគួរធ្វើទេណាគួរតែវាបង់នៅអំពើកម្មណាដូចជាបាណារិបាតអីហ្នឹងមានផលមកគូត្រូវលំបាកគេសម្លាប់ទៅដែលយំអស់មកផ្ទះនឹងលួចទ្រព្យគេនឹងគេលួចទ្រព្យវិញទៅលំបាកកើតទុក្ខហ្នឹងសិតតែជាកម្មមានផលជាទុក្ខសិតតែជាកម្មមានផលមកជាទុក្ខអញ្ចឹងមិនគួរអីដើម្បីនឹងធ្វើនៅកម្មនោះទេណាដូចជាយើងទៅបៀតបៀនគេអញ្ចឹងទៅប្រព្រឹត្តខុសក្នុងកាមេតើគេលំបាកបណ្ណាគេកើតទុក្ខយ៉ាងម៉េចនឹងហើយកាលណាដែលយើងប្រព្រឹត្តធ្វើនៅអំពើកម្មណាដែលជាកម្មមានផលជាទុក្ខមានផលមកយំស្រែកទួញមានផលមកជោគទៅដោយទឹកភ្នែកអញ្ចឹងមិនគួរធ្វើនៅកម្មនោះទេណាវិបាកាំងបដិសេវតិដែលមិនគួរសេពគប់នៅអំពើបែបនោះឡើយណាគួរតែធ្វើនៅអំពើណាដែលជាកុសលអំពើដែលល្អប្រព្រឹត្តទៅដើម្បីសេចក្តីសុខណាដោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាផលនៃបុណ្យគឺនាំមកនូវសេចក្តីសុខផលនៃបុណ្យហើយផលនៃបាបគឺមានផលជាទុក្ខព្រះអង្គអត់ឲ្យធ្វើទេអ្នកតាំងកម្មੰកតាំងសាធុដែលមិនគួរធ្វើនៅកម្មណាដែលមានផលក្តៅក្រហាយណាយើងមានខ្លួនឯងជាឧបមាអ្នកដតីណាណាក៏គេចង់បានសុខទាំងដែលខ្លួនឯងហ្នឹងក៏ចង់បានសុខចង់បាននូវភាពរីករាយចង់បាននៅសេចក្តីសុខម្នាក់ម្នាក់ហ្នឹងខ្លាចទុក្ខណាស់ដែលមិនចង់បានទុក្ខទេណាទុក្ខបែបហ្នឹងមិនចង់ជួបឡើយដែលមិនចង់ជួបទេរឿងការប្រត់ប្រាស់យំទួញណាយំទួញលំបាកលំបិននឹងជោគទៅដោយទឹកភ្នែកព្រោះអីព្រោះតែខ្លួនឯងនឹងបានធ្វើកម្មដែលមានផលក្តៅក្រហាយព្រះអង្គមិនឲ្យធ្វើកម្មបែបហ្នឹងឡើយណាមិនគួរធ្វើកម្មបែបនោះទេនឹងប្រពចំពោះណាអ្នកភ្ជួរស្រែហ្នឹងណាណានឹងរឿងហ្នឹងញាតិញោមបាននៅចំណេះដឹងមួយទៀតថាអំពើណាដែលមានផលក្តៅក្រហាយកុំធ្វើអំពើនោះឡើយណាកុំធ្វើអំពើនោះឡើយហ្នឹង ហ្នឹងចប់មួយរឿងទៀតណាបានពីររឿងណាថ្ងៃហ្នឹងបានពីររឿងឥឡូវសល់10នាទីថែមរឿងទៀតណាថ្ងៃហ្នឹងបានច្រើនរឿងទៅឆាប់ចប់រឿងច្រើនណាស់មិនដឹងពេលណាចប់ហ្នឹងញាតិញោមគាត់ចូលចិត្តរឿងទៅក៏ស្ដាប់រឿងហ្នឹងទៅហើយមិនមែនតែរឿងឯណាមកសាច់ធម៌នៅក្នុងនឹងបញ្យលអំពីរឿងរបស់ជីវិតហ្នឹងដែរតានឹងមិនមែនតែក្នុងរឿងពុទ្ធប្រវត្តិណារឿងជីវិតហ្នឹងដែរហើយឃើញថានេះគឺជារឿងនេះគឺជារឿងរបស់ជីវិតហើយហ្នឹងវាជាការពិតនៃជីវិតវាមិនមែនជារឿងដែលយើងត្រូវរៀបចំចាត់ចែងយ៉ាងណាយ៉ាងណានោះទេវាជាការប្រព្រឹត្តទៅនៃសង្ខារធម៌ទាំងអស់នឹងនឹងបែរមកវត្តវេលវ័នវិញណាក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តវេលវ័ននៅក្នុងវត្តវេលវ័នព្រះអង្គទ្រង់ប្ររពចំពោះនាយសុមនៈមាលិកាណានាយសុមនៈមាលិកាហ្នឹងណាជាអ្នកទៅបេះផ្កាម្លិះបាន8នាលថ្វាយចំពោះព្រះបាទពឹមពិសារាល់ថ្ងៃចាំជីវិតដោយការថ្វាយផ្កាចំពោះព្រះរាជាថ្វាយផ្កាចំពោះព្រះអង្គព្រះសម្មាសម្ពុទ្ធពេលមួយនោះណាគាត់ទៅបេះផ្កាមកបាន8នាលមានបំណងដើម្បីយកទៅថ្វាយចំពោះព្រះរាជាហើយព្រះរាជាក៏ប្រទានមកនៅកហបណៈហ្នឹងបាន8កហបណៈណាបាន8កហបណៈពេលដែលគាត់មកក្នុងកាលនោះព្រះសម្មាសម្ពុទ្ធមុនលើទៅដោយភិក្ខុសង្ឃនិមន្តយាងនៅក្នុងក្រុងរាជក្រឹសនៅក្នុងក្រុងរាជក្រឹសនឹងញាតិញោមសម័យមើលឃើញសិទ្ធិភ្នំនៅជុំវិញភ្នំជុំវិញក្រុងនឹងព្រះអង្គយាងទៅមហាជនច្រើននៅកោះកក្នុងក្រុងនឹង9កោដ9កោដណាមនុស្សនៅក្នុងក្រុង9កោដច្រើនសម្បើមច្រើនច្រើនមែនទែនហើយនៅខាងក្រៅក្រុងហ្នឹង9កោដដែរនៅក្រុងរាជក្រឹសហ្នឹងក្នុងសម័យកាលនោះមនុស្សច្រើនមិនតិចដូចឥឡូវណាមនុស្សជំនាន់នោះច្រើនហេតុអីបានច្រើនព្រោះក្រស្លាប់ក្រស្លាប់ទៅវាច្រើនហើយដល់មនុស្សយើងកើតមកបន្តិចងាប់តិចងាប់អស់ចឹងទៅយើងគិតថាអូច្រើនណាស់6000 7000លានអ្នកហ្នឹងច្រើននៅនោះខនៅក្នុងក្រុងរាជក្រឹសមួយហ្នឹងឡើងមនុស្ស9កោដទៅហើយមិនចេះតែតិចអីហ្នឹងនៅក្នុងក្រុងផងហើយនៅក្រៅក្រុងនៅគ្រប់នគរទាំងអស់ទៀតហ្នឹងព្រះអង្គយាងមកណាព្រះអង្គបញ្ចេញនៅព្រះរស្មីណាព្រះអង្គបញ្ចេញនៅព្រះរស្មីហ្នឹងគឺក្រៃលែងណាស់រស្មីព្រះអង្គទាំង6ពណ៌ហ្នឹងខៀវលឿងក្រហមសហងស្បាតភ្លេកហ្នឹងឆ្វេតឆ្វាត់ដូចជាផ្លេកបន្ទូលអញ្ចឹងបាទស្អាតណាយើងឃើញកំជ្រួចយើងមើលទៅស្អាតណាភ្លឺព្រាកព្រាកចឹងមកចឹងទៅស្អាតព្រះអង្គស្អាតក្រៃលែងចឹងហ្នឹងមិនមែនក្ដុំក្ដាំងចឹងទេណាពលឺចេញមកជុំវិញវរកាយរបស់ព្រះអង្គអស្ចារ្យណាស់អស្ចារ្យពលឺដូចជាពណ៌មាសដូចជារតនៈអញ្ចឹងព្រាកព្រាកព្រាកស្អាតចឹងទៅពលឺចេញពីវរកាយនឹងហើយមាលិកាគាត់បានផ្កាមកឃើញព្រះអង្គចង់ជ្រះថ្លាហេអស្ចារ្យណាស់ព្រះអង្គមានព្រះរស្មីភ្លឺត្រចះត្រចង់មានពវរកាយដូចជារតនៈមានពណ៌ដូចជាមាសអញ្ចឹងជ្រះថ្លាព្រះអង្គមាននៅមហាពុរិសលក្ខណៈ32ប្រការទៀតអនុព្យញ្ជនៈ80ទៀត បានជ្រះថ្លានឹងព្រះអង្គក្រៃលែងណាស់ក្រៃលែងគិតថាយើងបានអីបូជាចំពោះព្រះអង្គណោះបានអីបូជាគិតថាយើងគ្មានអ្វីដតីបូជាក្រៅអំពីផ្កា8នាលនេះទេបូជាព្រះអង្គគិតបូជាស្រាប់តែគិតតែមិនបានទេព្រះជាយើងត្រូវបូជាថ្វាយព្រះជារាល់ថ្ងៃហើយកាលណាដែលយើងមិនបានថ្វាយទេព្រះជាត្រូវកាត់ដៃកាត់ជើងសម្លាប់យើងឬក៏និរទេសយើងចោលក៏បានគិតទៅណាស់ហើយចុះស្លាប់ក៏ស្លាប់ទៅសំបីថាយើងយកទៅឲ្យព្រះជាក៏បានត្រឹម8កហបណៈមករស់ដែរហ្នឹងតែមករស់សោះមករស់សោះហ្នឹងមានអីអស្ចារ្យទេបើថាត្រូវស្លាប់ក៏ស្លាប់ទៅចោះបូជាតាំងចិត្តបូជាចំពោះព្រះអង្គហ្នឹងទៀនវាអស្ចារ្យត្រង់ហ្នឹងទេតើអស្ចារ្យតែត្រង់ថាហ៊ានលះបង់ជីវិតធ្វើទៀនណាហ៊ានលះបង់ជីវិតធ្វើទៀនណាសុមនៈមាលេកាហ្នឹងអស្ចារ្យអញ្ចឹងណាហ្នឹងញាតិញោមក៏អញ្ចឹងដែរសុខចិត្តថាអត់ក៏អត់ចុះហ្នឹងខ្លួនឯងអត់ក៏អត់ចុះបូជាជីវិតឲ្យបានតែប្រសងឆាន់ឃើញទេហ្នឹងគឺជាទៀនមួយដ៏ក្រៃលែងដែលយើងធ្វើទៅមានលានាយមាលេកាហ្នឹងគាត់គិតថាយើងស្លាប់ក៏ស្លាប់ឬត្រូវបរិជានិរទេសអីទៅណាក៏ទៅទៅបូជាព្រះអង្គសិនណាបូជាព្រះអង្គក៏វានៅផ្កាពីរក្តាប់មកបាចទៅលើបាចទៅលើទៅញាតិញោមហើយផ្កានឹងបតៈកលាគ្នាធ្វើជាប្រដានសុទ្ធតែផ្កាម្លិះនៅលើព្រះអង្គផ្កាពិដានផ្កាម្លិះស្អាតមាលេកាឃើញអញ្ចឹងកើតបៃតិជ្រះថ្លាមែនទែនបានបាចទៅពីរក្តាប់ទៀតចំពោះព្រះអង្គពីរក្តាប់ទៀតស្រាប់តែធ្វើជារំយោលណាធ្វើជារំយោលនៅខាងស្ដាំព្រះអង្គខាងស្ដាំអញ្ចឹងទៅនាយមាលេកាហ្នឹងក៏បាចពីរក្តាប់ទៀតធ្វើជារំយោលបាំងពីក្រោយព្រះអង្គទៀតហ្នឹងហើយបាចពីរក្តាប់ទៀតធ្វើជារំយោលនៅខាងឆ្វេងព្រះអង្គទៀតហ្នឹងមើលទៅសិតតែផ្កាជុំវិញព្រះអង្គហើយថែមទាំងពន្លឺណាថែមទាំងពន្លឺនឹងឆ្លោះឆ្វេតឆ្វាត់មកទៀតនោះរឹងរិតតែអស្ចារ្យរឹងរិតតែស្អាតមហាជន18កោដនៅក្នុងក្រុងនិងក្រៅក្រុងនឹងជ្រះថ្លាមកឲ្យពោសពសានុការស្រែកហូអស្ចារ្យនាំគ្នាដើរតាមព្រះអង្គជ្រះថ្លានឹងព្រះអង្គណាជ្រះថ្លាមែនទែនអញ្ចឹងគុណរបស់នាយមាលេកាហ្នឹងលះបង់ជីវិតបៃតិទាំង5កើតមានចំពោះនាយមាលេកាអ្នកនាយមាលេកាហ្នឹងគាត់បៃតិសប្បាយចិត្តរីករាយថាស្លាប់ក៏ស្លាប់ចុះហ្នឹងឃើញសភាពអស្ចារ្យអញ្ចឹងអាហ្នឹងរឿងបុណ្យបារមីមករបស់នាយមាលេកាហ្នឹងខ្លាំងផងខ្លាំងហ៊ានរហូតដល់ថាសូម្បីជីវិតក៏ហ៊ានលះបង់ដែរហ្នឹងហ្នឹងដែលអស្ចារ្យអញ្ចឹងទេតើរឿងផ្កាហ្នឹងគេរកបានទេ8កហបណៈហ្នឹងនោះប៉ុន្តែរឿងនេះបូជាជីវិតរឿងហ្នឹងរឿងបូជាជីវិតណាហ្នឹងដូចជាអនភិរៈអញ្ចឹងអនភិរៈបាយមកវែកទេណាបាយមកចំអែតទេប៉ុន្តែលះបង់ជីវិតស្លាប់ក៏ស្លាប់ទៅចោះអត់មួយថ្ងៃទៅបើស្លាប់ក៏ស្លាប់ទៅចោះឲ្យតែបានថ្វាយនៅចង្ហាន់បិណ្ឌបាតចំពោះព្រះឧបរដ្ឋៈនឹងមាលេកាហ្នឹងក៏អញ្ចឹងជ្រះថ្លាក្រៃលែងចំពោះព្រះសម្មាសម្ពុទ្ធអញ្ចឹងជ្រះថ្លានឹងព្រះអង្គណាជ្រះថ្លាដើរតាមព្រះអង្គមហាជនហ្នឹងក៏ធ្វើដំណើរតាមព្រះអង្គដំណើរហ្នឹង3គាវុធដើរនៅក្នុងក្រុងដើម្បីសម្ដែងអំពីគុណរបស់មាលេកាណាមាលេកាដែលបានបូជានៅផ្កាហ្នឹងណាបានមាលេកាហ្នឹងចូលទៅចិត្តព្រះអង្គគ្រាន់តែចូលទៅដូចចូលទៅក្នុងពន្លឺអញ្ចឹងចូលទៅផ្លឹបចូលទៅក្នុងពន្លឺនោះវាឆ្វេតឆ្វាត់មកថែមទាំងផ្កាកម្រងនោះវាស្អាតទៅទៀតទៅនឹងចូលទៅក្នុងពន្លឺបាត់ហ្នឹងថ្វាយបង្គំព្រះអង្គថ្វាយបង្គំព្រះអង្គជ្រះថ្លាខ្ញុំព្រះអង្គបូជានៅផ្កាម្លិះនឹងលះបង់នៅជីវិតណាថ្វាយ ចំពោះព្រះអង្គថ្វាយបង្គំព្រះអង្គហើយក៏ចេញត្រឡប់មកវិញត្រឡប់ទៅក៏ចូលទៅក្នុងផ្ទះទៅចូលទៅក្នុងផ្ទះប្រពន្ធសួរឯណាផ្កានៅឯណាផ្កាយើងយកបូជាចំពោះព្រះសម្មាសម្ពុទ្ធអស់ហើយហ្នឹងហើយមិនក៏បានជាយកទៅបូជាព្រះអង្គចឹងណាព្រះជាខ្ញាល់ហើយនឹងត្រូវកាត់ដៃកាត់ជើងឬក៏ត្រូវសម្លាប់ក៏បានដែរអ្នកធ្វើកម្មធ្ងន់ណាស់នាយលេខាថាចង់ព្រះជាសម្លាប់ជើងក៏សម្លាប់ទៅចុះចង់និរទេសយើងចង់ធ្វើអាម៉េចយើងក៏ធ្វើទៅយើងបានបូជាជីវិតចំពោះព្រះសម្មាសម្ពុទ្ធហើយហ្នឹងមកចត់ចឹងលះបង់ចឹងបដិញ្ញាចឹងចង់ព្រះជានឹងសម្លាប់ក៏សម្លាប់ទៅចុះរឿងយើងបូជាចំពោះព្រះសម្មាសម្ពុទ្ធហើយជីវិតហ្នឹងគឺបូជាចំពោះព្រះសម្មាសម្ពុទ្ធហើយណាថ្វាយខ្លួនថ្វាយជីវិតហ្នឹងចំពោះព្រះអង្គហើយចង់ស្លាប់ក៏ស្លាប់ទៅចុះនឹងអញ្ចឹងញាតិញោមក៏អញ្ចឹងដែរគង់តែស្លាប់ដដែលថ្វាយព្រះអង្គទៅណាថ្វាយព្រះអង្គបូជាប្រឹងប្រែងរៀនធម៌រៀនអាណាគោរពមាសិកាចំពោះគុណព្រះអង្គបូជាចំពោះព្រះអង្គណាបូជាចំពោះព្រះអង្គហ្នឹងអញ្ចឹងប្រពន្ធភ័យនាំកូនទៅជួបព្រះរាជាបបិទ្ធព្រះអង្គដល់ចម្រើនសូមជួបព្រះអង្គព្រះរាជាបបិទ្ធព្រះរាជាប្តីរបស់ខ្ញុំព្រះអង្គនឹងជាមនុស្សអាក្រក់អាក្រីយកផ្ការបស់ព្រះអង្គដែលត្រូវថ្វាយព្រះអង្គបូជាព្រះអង្គហ្នឹងឥឡូវហ្នឹងយកទៅថ្វាយចំពោះព្រះសាស្តាបាត់ទៅហើយខ្ញុំព្រះអង្គលែងទទួលស្គាល់ចំពោះប្តីរបស់ខ្ញុំព្រះអង្គបែបហ្នឹងទៀតហើយហ្នឹងប្រាប់អញ្ចឹងនឹងងានព្រះរាជាគិតក្នុងចិត្តថាអោស្ត្រីនេះជាស្ត្រីអន្តពាលទេតាមិនជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធព្រះសាស្តាអីសោះនឹកឃើញថាស្ត្រីអន្តពាលប៉ុន្តែព្រះរាជាធ្វើអ៊ឺអើអើមិនទៅអញ្ចឹងមិនបានជានាយមេលេកាធ្វើអញ្ចឹងហ្នឹងហើយចាំមើលព្រះរាជាធ្វើយ៉ាងណាយ៉ាងណាចាំថ្ងៃស្អែកថ្ងៃស្អែកហ្នឹងដឹងរឿងហើយណាពោះអស់ម៉ោងហើយណាហ្នឹងអញ្ចឹងសូមញាតិញោមទាំងអស់ជ្រះថ្លានឹងបុណ្យកុសលធម្មទានពោសូមអនុមោទនារីបុណ្យធម្មទាននៃយើងខ្ញុំទាំងឡាយនេះចូលមានដល់សព្វសត្វទាំងអស់សូមឲ្យសព្វសត្វទាំងអស់បាននៅសេចក្តីសុខចរទុក្ខបត្តាចនិនតងខាភយាមបានតាចនិភយាសោកាបត្តាចនីហោនតសាមពេបេបានេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសានបានទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកទៅសូមអនុមោទនា